កីឡាករសញ្ជាតិប៉ូទុយហ្គាល់ម្នាក់ចង់ផ្លាស់ទៅកាន់ក្លឹបបាល់ទាត់នេមិនបិនអេស៊ីបាសេឡូណានិងលេងក្នុងតំណែងលេខ 10 ដោយទៅនឹងលីអូណែល មេស៊ី កីឡាករខ្សែបំរើបណ្ណាដូស៊ីលវ៉ាបានបង្ហាញអំពីគោលបំណងរបស់ខ្លួនក្នុងការចាក់ចេញពីក្លឹបបាតុតមែនឆេស្ទើស៊ីធីហើយក្លឹបតែមួយគត់ដែលគេចង់ទៅចូលរួមនោះគឺបាសេឡូណានេះជាការក្រុមលោកប៉េបហ្គាដូឡានិងទីភ្នាក់ងារលោកចយសេមិនដេសគាត់ដឹងអំពីបំណងរបស់កីឡាកររូបនេះផងដែរហើយតែតាក់គ្រូបង្វឹករបស់បណ្ណាដូស៊ីលវ៉ានៅក្លឹបបាតុតប៊ែនហ្វីកាលោកហេលដឺគ្រីស្តូវ៉ូក៏បាននិយាយថាកីឡាករបណ្ណាដូស៊ីល
យតាំងតែពីក្មេងសម្រាប់គេក្នុងការលេងតំណាងសម្រាប់ក្រុមបាតបាសេឡូណាក្នុងនាមជាកីឡាករឆ្នាំលេខ10ដោយទៅនឹងលីអូណែលមេស៊ីគេមានភាពស្រដៀងចំពោះរបៀបលេងជាមួយនឹងកីឡាករសញ្ជាតិអាហ្សង់ទីនគេមិនមានល្បឿនលឿននិងកម្លាំងខ្លាំងនោះទេប៉ុន្តែគេមានការគិតត្រូវពេលវេលានៅក្នុងការប្រកួតគេមានរឿងជាច្រើនដើម្បីអភិវឌ្ឍបន្ថែមសម្រាប់ការប្រកួតនៅក្នុងក្រុមក្រុមបាល់ទៅបីសាយក្រហម Manchester United បានសម្លឹងឃើញកីឡាករអាសង់ទីម្នាក់ជាជំរឿជំនួស Frenkie de Jong កីឡាករខ្សែបម្រើ Frenkie de Jong គឺជាកីឡាករគាត់ដែលចំបងសម្រាប់ Manchester United នៅទីផ្សាររដូវកីឡាកររដូវក្តៅនេះលោករ៉ាទាំងហាក់ចង់ឲ្យខ្សែបម្រើរបស់ Barcelona របនេះមកចូលរួមនៅក្នុងគម្រោងរបស់លោកនៅឯទឹកដី Old Trafford ដែលបានតាក់ទងដោយផ្ទាល់ជាមួយអតីតកីឡាកររបស់ Ajax រំនេះFrenkie de Jong មិនមានបំណងផ្លាស់ទៅកាន់ Manchester United នោះទេក្លឹបបាត់ទាត់នៅក្នុងប្រទេសអង់គ្លេសបានព្យាយាមរិះរកមជ្ឈបាយដើម្បីបញ្ចុះបញ្ចោគគេប៉ុន្តែខ្សែបម្រើនេះបានបង្ហាញអំពីហេតុផលជាច្រើនដែលធ្វើឲ្យការផ្ទេរទៅកាន់ទឹកដី Old Trafford មិនអាចធ្វើទៅបានខណៈដែល Manchester United ក៏បានសម្លឹងឃើញជម្រើសផ្សេងទៀតផងដែរបើយោងទៅតាមរបាយការណ៍ពីសារព័ត៌មាន El Gipe បានបង្ហាញថា Manchester United មានការទាក់ទងជាមួយខ្សែបម្រើ Leandro Paredes របស់ក្លឹបបាត់ទាត់ Paris Saint-Germain ដែលនៅសល់កងត្រាជាមួយក្លឹបបារាំងរហូតដល់ឆ្នាំ2024ការចោទចោលរឿងភីគីទាំងសងខាងបានចាប់ផ្ដើមមិនសូវបានអូននោះទេដោយក្លឹបម្ចាស់ជើងឯងលីអូបានស្នើតម្លៃប្រមាណ35លានអឺរ៉ូសម្រាប់ការផ្ទេរកីឡាករដែលចូលលេងបានតែ22ប្រកួតគ្រប់ពីរង្វាន់ទាំងអស់នៅក្នុងរដូវកាលមុនខ្សែបម្រើសញ្ជាតិអាហ្សង់ទីនវ័យ28ឆ្នាំរូបនេះមានតម្លៃនៅក្នុងទីផ្សារដដូកីឡាករត្រឹមតែ17លានអឺរ៉ូតែប៉ុណ្ណោះស្របពេលដែលមានការលេចឮថាគេត្រៀមនឹងចាយចេញពីទឹកដី Pass the Prince នៅរដូវក្តៅនេះបើយោងទៅតាមប្រភពពីប្រទេសបារាំងបានរាយការណ៍ថា Paradise គេគឺជាម្នាក់ក្នុងចំណោមកីឡាករដ៏មួយរូបផ្សេងទៀតដែលអ្នកចាកាថ្មីរបស់ Paris Saint-Germain លោក Christophe Galtier ត្រៀមបញ្ចេញពីក្លឹប